นี่ยขย่มนังเลิกอาหารสกปรกมุ้ยเดี๋ยวมีชิมุท้าสปิรูลินาจ้าจังเนี่ยนะบานยำอาหารสกปรกสปิรูลินาคละมีเนี่ยทรอปบานยำไหมจ้าจังเนี่ยมีสปอนเซอร์จนชิดเกรก็ไปให้จะทรอปบานยำจ้าจังอาหารสปิรูลินาเอาลูกศิษย์เนี่ยได้ลือดักสลายสมดเลยได้ลือเอ๊ะจ้าเนี่ยขย่มลือเนี่ยคละขย่มทรอปเคยสมาชิกเงินทรอปเสียบองจ้าดักสลายสมดหนึ่งจ้าจังดักสลายสมดมาปีประเทศไอ้ปีประเทศญี่ปุ่นจ้าปีประเทศญี่ปุ่นจังเก้ลู่ปานนี้ខ្ញុំទៅទទួលបានព័ត៌មានមួយនេះខ្ញុំដឹងហើយចង់សើចចា៎នេះខ្ញុំជម្រាបជូនអស់លោកសិនកញ្ញាមួយទៀតចា៎ស្ដេចសរាយសមុទ្រដែលគេយកមកពីប្រទេសជប៉ុនវាជាគីឡូចា៎វាជាគីឡូណាដែលមិត្តភក្តិខ្ញុំទៅទៅប្រាប់ដោយសារអីគាត់បើកហាងកែសម្ផស្សចា៎ហើយតាក់ទងទៅនឹងកៅស្បែកអញ្ចឹងគឺគាត់បានកម្ងស្ដេចសរាយសមុទ្រហ្នឹងមកពីប្រទេសគេមកគីឡូត្រឹមតែ8ដុល្លារទេចា៎ដែលជាពពុះ capsule ចា៎ដែលគេហៅថាគ្រាប់ចា៎ហើយវាមានក្លិនឆ្អាបមែនតើចាក្លិនឆ្អាបចាខ្ញុំមិនដឹងថាគេផលិតពីអីទេប៉ុន្តែគេថាមកពីប្រទេសជប៉ុនប៉ុន្តែយើងកម្ងតាមក្រុមហ៊ុនចិនចាអញ្ចឹងយើងអ្នកទាំងអស់គ្នាអាចសាកល្បងបានណាអញ្ចឹងមានថាសរាយសមុទ្រ Spirulina មិនមែនមកពីប្រទេសជប៉ុនគឺជាសរាយដែលល្អទេប៉ុន្តែអ្វីដែលល្អនោះវាស្ថិតនៅលើការដាំដុះតាមពិតនៅប្រទេសកម្ពុជារបស់យើងក៏មានសរាយចាអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ញ៉ាំសរាយចាអញ្ចឹងសរាយប្រភេទទាំងអស់ដែលយើងធ្លាប់ញ៉ាំនៅប្រទេសកម្ពុជារបស់យើងក៏ជាសរាយដែលល្អដែរប៉ុន្តែហេតុអ្វីសរាយទាំងអស់នោះមិនអាចคล้ายទៅជាប្រភេទអាហារដែលត្រត្រង់រាងកាយរបស់យើងចាអញ្ចឹងគឺវាខុសគ្នាខ្លាំងនឹងឯងចាអញ្ចឹងតកតងទៅនឹងសរាយសមុទ្រ Spirulina របស់ Atomy កម្ពុជារបស់យើងចាដែលនឹងធ្វើការដាក់លក់នៅឆាប់ឆាប់នេះផងដែរចាវាគឺជាប្រភេទសរាយសមុទ្រចាគឺជាប្រភេទសរាយសមុទ្រចាសុំស្លាយបន្តចាចូលស្លាយអសហ្មងអូនចាហ្នឹងហើយវាគឺជាប្រភេទសរាយសមុទ្រ 100% ចាអនាម័យ 100% តែម្ដងចាអញ្ចឹងអស់លោកសិស្សអាចឃើញហើយឲ្យនេះខ្ញុំសរសេរហ្មងអត់បានដាក់រូបទេចាវាមានប្រវត្តិយូរលង់ណាស់មកហើយចាតាំងពី3600លានឆ្នាំចាចាអញ្ចឹងវាយូរឆ្នាំមែនតើចាយូរឆ្នាំមែនតើដែលគេបានទទួលស្គាល់នៅក្នុងឆ្នាំ1983 Spirulina ត្រូវបានកែច្នៃមកជាអាហារសុខភាពចាហើយអាហារសុខភាព Spirulina នោះគឺយើងផលិតពីចាសរាយសមុទ្រ 100% ដែលយើងបានដាំដុះនៅលើផ្ទៃ 35 ចា 360,000 ហិកតាអញ្ចឹងវាស្មើនឹងប្រហែលជា36ហិកតាចា36ហិកតាដែលនៅសម្បត្តិតំបន់កូណាចាក្បែរកោះហាវ៉ៃចាវាគឺជាសមុទ្រដែលស្អាតជាងគេនិយាយទៅទឹកនៅលើហ្នឹងពេលយប់ឡើងគឺទឹកវាពណ៌ដូចគ្រាប់គ្រីស្តាល់ចាដែលគេហៅថាម៉េចហៅថាទឹកអាល់កាឡាញចាជាប្រភេទទឹកអាល់កាឡាញចាអញ្ចឹងសូមស្លាយតចាជាប្រភេទទឹកអាល់កាឡាញចាដែលវាជាប្រភេទទឹកដែលល្អមែនទែនហើយខ្ញុំសូមជម្រាបតិចណាទឹកអាល់កាឡាញសិនជាគិត pH របស់វាគឺ9ដល់11 pH ដែលយើងអត់អាចប្រើប្រាស់គេហៅថាឆុងទឹកដោះគោឲ្យកូនក្មេងឬក៏អីទេចាអញ្ចឹងនេះគឺជាស្រវៀលស្រែវាស្រែដែលយើងបានដាំដុះសរាយ Spirulina របស់យើងតែម្ដងចាមិនមែនយើងយករូបពីគេមកទេមិនមែនមកពីប្រទេសណាទេគឺជារបស់សហរដ្ឋអាមេរិកដែលក្រុមហ៊ុន Atomy របស់យើងបានដាំដុះឡើងចានៅលើផ្ទៃដីចាមិនមែនដាំនៅក្នុងសមុទ្រទេណាអស់លោកសិលកញ្ញាដែលនៅក្នុងនោះយើងបានយកទឹកដែលចេញពីសមុទ្រនោះគឺ600ម៉ែត្រការ៉េចា600ម៉ែត្រចុះក្រោមគឺយើងយកទឹកដែលនៅបាតខាងក្រោមយកមកដាំដុះវានៅក្នុងផ្ទៃដី36ហិកតានេះចាដែលនៅក្នុងនោះគឺជាប្រភេទទឹកដែលល្អមែនទែនដែលវាផ្ដល់នៅគេហៅថាសម្បូរទៅដល់វីតាមីនហើយនឹងកាក់សរសៃជាច្រើនចាទៅដល់សរាយ Spirulina របស់យើងចាអញ្ចឹងនេះគឺជាប្រវត្តិពិតដែលសរាយសម្បត្តិ Spirulina របស់យើងបានចាប់កកើតឡើងតាអញ្ចឹងសូមស្លាប់ជាបន្តចាអញ្ចឹងអស់លោកសិស្សបានឃើញហើយគឺវាល្អមែនទែន Spirulina របស់យើងគឺមានសភាពពណ៌បៃតងគេហៅថាល្ងិតតែម្ដងចាគឺស្អាតមែនទែនដែលវាលូតលាស់នៅក្នុងទឹកអាល់កាឡាំងចាប្រភេទទឹកអាល់កាឡាំងហ្នឹងគឺជាប្រភេទទឹកដែលល្អជាងគេបំផុតហ្មងប៉ុន្តែទឹកនេះมันអាចយកមកប្រើប្រាស់ឆុងទឹកដោះគោឲ្យកូនក្មេងឬក៏អីបានទេចាដោយសារតែវាមាន pH ខ្ពស់ពេកវាធ្វើឲ្យរាកចាគឺរ៉ែខ្លាំងមែនទែនទឹកប្រភេទនេះគេអាចយកមកធ្វើជាទឹកស្ព្រេលើមុខចាដូចជាទឹកបាញ់មុខណាបាញ់មុខនៅលើមុខរបស់យើងចាហើយនឹងប្រភេទជាអាចគេលាយជាមួយនឹងគេហៅថាcosmetic អីផ្សេងផ្សេងចាប្រភេទទឹកហ្នឹងព្រោះអីដែលសត្វតែទឹកហ្នឹងគឺវាមាន pH ខ្ពស់ខ្លាំងណាស់มันអាចញ៉ាំបានទេចាដោយសារអីវានឹងអាចធ្វើឲ្យរាកចាដោយសារតែវាមានកម្រិតសារធាតុរ៉ែខ្ពស់ខ្លាំងហើយ Spirulina របស់យើងក្នុងនោះគឺយើងមានប្រូតេអ៊ីន 60% ចានៅក្នុងនោះគឺ 60% ដែលជាប្រភពប្រូតេអ៊ីនដែលកម្រចាកម្រនិយាយទៅប្រូតេអ៊ីនរបស់ Spirulina របស់យើងគឺជាប្រភេទប្រូតេអ៊ីនកម្រហើយវាជាអាហារូបត្ថម្ភដែលជួយទ្រទ្រង់ចាដែលយើងទទួលស្គាល់ដោយអង្គការពិភពលោកដែលហៅកាត់ហូហើយនឹង FAO ចាគឺជាអង្គការសុខាភិបាលរបស់សហរដ្ឋអាមេរិកលើពិភពលោកតែម្ដងអញ្ចឹងនេះគឺបញ្ជាក់ឲ្យឃើញថាជាប្រភេទសារាយមួយដែលញ៉ាំទៅជួយទ្រទ្រង់ចាអញ្ចឹងខ្ញុំអត់តន់ចូលដល់អត្ថប្រយោជន៍របស់វាទេសូមត
cha chăng cứ chia cha cứ dương từ ban chạy chạy đợi ông ca UNICEF cha nước non năm nó cứ dương từ ban chạy chạy đợi ông ca UNICEF hai việc cứ chia à ha rụp tham muối để cái ban prapra từ lơ cái hai tha nẹt đại quát khoa à ha cha đôi tha cái lại đại rong kro tụt phật á cứ kế ban prapra spirulina này cứ chia à ha muối để chui đó cái lại rong kro tụt phật cha tham đa cái đại sắc sao được cái rong kro tụt phật nó cứ kế đo nơi cái hai cái chia ông co mà sao bột mà sao mì mà sao anh chàng bắt tay không nút cứ ông ca UNICEF ban prapra việc không ca chui từ đó ông bắt thăm từ đó cái lại nước đại để sai bà xin chị dương bắt đo bột bắt đo sợi đại ấy cứ việc khoa nơi vitamin po bảy tòng chả chàng không nút ông ca UNICEF khơi tham mà nút đại rong kro tụt phật nó phía trên cứ quạt mặt hà ru bắt thăm buông mình tên thưa ơi quạt cao tới chia chùm ngữ scom scang cao tới chia chùm ngữ xem tình chẳng hai ban ông ca UNICEF prapra a ha spirulina này thưa chị a ha không ca chui ông thăm từ căn cái lại đại quạt tới ca a ha chỉ chẳng bạch để sao tận nơi không nút cứ viêm miên bọc buộc cả sợi say tràn mình tên cha hai nơi không nút phòng đấy cứ vi ai thôn cứ bị cầm đáy bị sam sắp tới say sắp ông xa xê cha chẳng cứ tràn mình tên đôi nhom vậy chẳng nộp ph bao viết bầm buôn tận đập mùi đại dương vô trên bị sập tật sạn chẳng nộp để dương nhắm cứ vi chui bắt đầu sao tới rai 100% តែម្ដងចាគឺរ៉ែ 100% តែម្ដងចាសូមស្ដាប់តចាហើយនៅក្នុងនោះភ្នាកោសិការបស់ Spirulina របស់យើងត្រូវបានផលិតពីសារធាតុ Penthic ចាដែលជាសារធាតុកសសៃដែលល្អបំផុតហ្មងចាជាសារធាតុកសសៃដែលល្អបំផុតដែលវាមានលទ្ធភាពក្នុងការរំលាយអាហាររហូតដល់ទៅ 95% ចានៅក្នុងនោះ Spirulina យើងវាអាចនៅវីតាមីនឲ្យយើងចន្លោះពី60ទៅ 70% ផងដែរចាហើយ Spirulina គឺមានសារធាតុជីវសាស្ត្រចាឬក៏ជីវជាតិសំខាន់រហូតដល់ទៅ60ផ្សេងគ្នាផងដែរដែលនៅក្នុងនោះយើងមានកាបូអ៊ីដ្រាតចាប្រូតេអ៊ីននិងវីតាមីននិងសារធាតុរ៉ែផ្សេងៗផងដែរចាចាអញ្ចឹងមានថានៅក្នុងនោះគឺវាផ្ដល់នៅមិនត្រឹមតែកាកសរសៃមិនត្រឹមតែរ៉ែទេតែនៅក្នុងគឺមានវីតាមីនច្រើនមុខទៀតផងដែរដែលធ្វើឲ្យគេហៅថាសារ៉ៃសមុទ្ររបស់យើងនឹងអាចឈរនៅលើគេហៅថាលំដាប់ល្អមែនតើដែលនៅក្នុងនោះយើងមានគេហៅថាវីតាមីន18ប្រភេទចាអាមីណូអាស៊ីត18ប្រភេទចានៅក្នុងនេះខ្ញុំអត់បានដាក់ទេជាងអាចកត់បន្តិចណានៅក្នុងនោះយើងមានអាមីណូអាស៊ីតចាអាមីណូអាស៊ីត18ប្រភេទសារធាតុខ្លាញ់ដែលល្អសម្រាប់រាងកាយរបស់យើង15ប្រភេទសារធាតុរ៉ែ13ប្រភេទផ្សេងគ្នាចាហើយនឹងវីតាមីន12ប្រភេទផ្សេងគ្នាផងដែរចាអញ្ចឹងរ៉ែរបស់យើងគឺមានអីនៅក្នុងនោះគឺមាន13ប្រភេទចាអញ្ចឹងក្រោយខ្ញុំនឹងសូមឲ្យក្រុមហ៊ុនជួយលំអិតចានេះខ្ញុំស្រាវជ្រាវខ្លួនឯងលំអិតបន្ថែមអំពីរ៉ែចា13ប្រភេទហ្នឹងជាប្រភេទអីចាហើយនឹងវីតាមីន12ប្រភេទហ្នឹងតើប្រភេទអីខ្លះខ្ញុំនឹងជម្រាបត្រួសចាហើយនឹងសារធាតុខ្លាញ់15ប្រភេទចាដែលរាងកាយរបស់យើងត្រូវការគេហៅថាពពួកខ្លាញ់អាស៊ីតដែលដុតនៅខ្លាញ់នៅក្នុងរាងកាយរបស់យើងចាអញ្ចឹងនេះគឺជាអ្វីដែលយើងមាននៅក្នុង Spirulina របស់យើងចាចាអញ្ចឹងសូមស្លាយជាបន្តចាចាអញ្ចឹងក្នុងនោះយើងមានសារធាតុចាសំខាន់ជាង100សារធាតុរបស់ Spirulina ដែលនៅក្នុងនោះខ្ញុំបង្ហាញរ៉ែខ្លះៗចាអញ្ចឹងមានជាតិអីគេកាល់ស្យូមចាម៉ាណេស្យូមម៉ង់កាណែសចាផូស្វ័រប៉ូតាស្យូមស៊ីលីញ៉ូមចានិងវីតាមីន A B E និង pentanic acid ចាអញ្ចឹងអា pentanic acid ហ្នឹងគឺល្អមែនទែនសម្រាប់រាងកាយរបស់យើងដែលយើងត្រូវការដែលជាពពួកអាស៊ីតដែលចេញមកពីធម្មជាតិតែម្ដងចាហើយក្នុងនោះគឺយើងបន្ថែមជាមួយនឹងអីគេសារធាតុពណ៌ចាដល់ល្អបំផុតដែលនៅក្នុងរាងកាយរបស់យើងត្រូវការអញ្ចឹងយើងញ៉ាំអានេះជាមួយនឹងវីតាមីន C គឺគុណភាពល្អដូចគ្នាប៉ុន្តែសម្រាប់អានេះគឺល្អខ្លាំងចាល្អខ្លាំងមែនទែនលើសពីវីតាមីន C 10ដងចាអានេះគឺល្អខ្លាំងចាហើយនៅក្នុងនោះវាមានសារធាតុប្រឆាំងអុកស៊ីតកម្មចាសូមស្លាយតអុកស៊ីតកម្មនឹងការរលាកដ៏ពិសេសអញ្ចឹងមានថាសម្រាប់អ្នកដែលគាត់អាសាកោតជំងឺរលាកស្បែកឬក៏អីអញ្ចឹងណាចាគឺគាត់អាចទទួលបាននៅគេហៅថាអ្វីដែលល្អក្នុងការការពារហ្នឹងចាហើយ Spirulina របស់យើងត្រឹមតែ3ក្រាមទេអាចប្រឆាំងជំងឺរលាក5ដងនៅលើរាងកាយរបស់យើងចាអញ្ចឹងរលាកអីដូចថាអ្នកខ្លះគាត់រលាកស្បែកចាស្បែករបស់គាត់មិនអាចត្រូវថ្ងៃបានទេពេលដែលត្រូវថ្ងៃទៅគឺវារលាកក្រហមឬក៏របកនឹងឯងចាប្រភេទស្បែករលាកណាចាហើយនឹងជួយព្យាបាលជំងឺទឹកនោមផ្អែមចាអញ្ចឹងនៅក្នុងនេះមិននិយាយថា Spirulina អាចព្យាបាល 100% ប៉ុន្តែលក្ខណៈពិសេសរបស់ Spirulina របស់យើងគឺវាចូលទៅបំបែកគ្រាប់ជាតិស្ករនៅក្នុងឈាមចាដែលជាមូលហេតុឲ្យយើងកើតជំងឺទឹកនោមផ្អែមជាទូទៅជំងឺទឹកនោមផ្អែមវាកើតឡើងនៅពេលណាដែលឈាមរបស់យើងឡើងខ្ពស់ហើយរាងកាយរបស់យើងបាត់បង់ជាតិស្ករនៅពេលនោះគ្រាប់ឈាមរបស់យើងគឺផលិតជាតិស្ករលើសកម្រិតចាជាហេតុដែលធ្វើឲ្យយើងអាចកើតជំងឺលើសជាតិស្ករខ្ពស់ខ្លាំងមែនតើចាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវប្រយ័ត្នកន្លែងនេះចាគ
cái tha chủng ngữ tập nôm em cứ chia chủng ngữ đầm nó bụi bàn tay bắt chạy bón ắt đầm nó bụi tê ai cả lang cướp mà nụ chả chẳng cứ trơ tay bảy giặt cứ trơ tay bảy giặt để khăng mệt tên chết score rồi bao dương thề cho căn để khăng chết score nước non chiếm lang căn để khua kia hết rồi còn chia pê với liền mũi đẹp vừa ấy chủng ngữ tập nôm em nâng vì ai bắt đông khịa bàn chả chẳng cứ tay bảy giặt khăng nó cái này nè chả hai mũi tiết với chuôi tơ bùng rừng chả sạch đom nâng sạch đom khua cả ba chả bập bùng khua cả ba bao dương chẳng vậy tới cái này nè cứ trong không ca bằng ca chủng ngữ đặt từ sai chiêm từ không khu các bạn học đại rước cả hai tháp tu từ sai chiêm từ không khu các bạn chạy đôi ôn sấy đại nhóm scon chẳng chả cứ tu mỏng ắt ai to bàn té cứ tu bay mỏng á đôi từ chỗ bao nhiêu bay mọt mỏng chả cứ ở lật tập hoa cứ chạy mỏng chẳng chả cứ hay việc pe để việc bay cứ việc bay nước cả đá ba rước cả chấm hiên lên té cứ việc bay nước hàng này chả chẳng biết tham viên nước không bật đồ rồi bắc khu chả nước không bật đồ rồi bắc khu dương miền từ sai ពួតច្រើនដូចតែសៃភ្លើងអញ្ចឹងចា៎នៅពេលណាដែលវាផ្ទុះតសៃទាំងអស់នោះគឺដាច់តែម្ដងហើយមនុស្សនឹងអាចរស់បានយូរឯងត្រឹមរយៈពេល5ម៉ោងទៅ8ម៉ោងគឺស្លាប់ភ្លាមទោះបីជាអុកស៊ីហ្សែនជួយកម្រិតណាក៏ដោយគឺដាច់ខ្យល់ភ្លាមតែម្ដងចា៎គឺអាចចាំបានយូរឯងអញ្ចឹងយើងគួរតែប្រយ័ត្នទាំងអស់គ្នាមែនតើចា៎មួយទៀតការពារជំងឺប្រឆាំងរ៉ាឌីកាល់សេរីដែលប៉ះពាល់មកពីវិជ្ជាសកម្មចា៎អញ្ចឹងអ្នកទាំងអស់គ្នាដឹងហើយប្រើប្រាស់ទូរស័ព្ទដៃក៏វារងវិជ្ជាសកម្មចាប់ប្រើប្រាស់គ្រប់យ៉ាងសិតតែរងវិជ្ជាសកម្មចាអញ្ចឹងរាងកាយរបស់យើងរងវិជ្ជាសកម្មហើយសួរថាវិជ្ជាសកម្មអាចបង្កឲ្យយើងកើតជំងឺអីគឺមហារីកនឹងឯងចាគឺមហារីកនឹងឯងអញ្ចឹងហើយយើងប្រើប្រាស់នេះគឺការពារមួយទៀតគឺជំងឺមហារីកនឹងតែម្ដងចាអញ្ចឹងសូមស្ឡាយជាបន្តចាអង្គការសហប្រជាជាតិបានអះអាងថាអាហារ Spirulina គឺល្អមែនទែនសម្រាប់មនុស្សជាតិចា៎នៅក្នុងនោះចា៎ក្រសួងកសិកម្មអាមេរិកប្រកាសថា Spirulina គឺជាអាហារចា៎ដែលល្អសម្រាប់ទៅអនាគតរបស់មនុស្សយើងចា៎ដែលគាត់ជាពិសេសឥឡូវអស់លោកសិនកញ្ញាអាចមើលឃើញចា៎កូនរបស់លោកសិនកញ្ញាភិកច្រើនទាំងកូនខ្ញុំចា៎អត់សូវចូលចិត្តបន្លែពណ៌បៃតងទេចា៎ដោយសារអីគឺយើងប្រើប្រាស់អាហារដែលលឿនលឿនចា៎គាត់ប្រើជាសាំងវិចចា៎អ្នកខ្លះក៏គាត់ឲ្យកូនញ៉ាំ Hamburger ឬក៏សាច់ទីផ្សេងផ្សេងយើងខ្ញុំឃើញច្រើនអញ្ចឹងគឺគាត់កង្វះពណ៌មែនតើចាកង្វះអាហារពណ៌មែនតើដែលធ្វើឲ្យជំងឺផ្លែផ្លែកកើតមានឡើងចំពោះកូនយើងក៏ដូចជាខ្លួនយើងដែរចាអញ្ចឹង Spirulina នេះយើងអាចញ៉ាំបានទាំងកុមារផងដែរចាហើយវានឹងត្រូវបានប្រើចាវានឹងត្រូវបានប្រើនៅពេលដែលគេយកទៅគេហៅថាពួកយានអវកាសចាដោយសារអីពួកយានអវកាសมันអាចដាក់អាហារស្រស់ស្រស់បានទៅយូរថ្ងៃទេมันអាចប្រើប្រាស់អាហារកំប៉ុងទាំងស្រុងទេព្រោះដោយសារតែយានអវកាសនៅពេលគេហោះទៅឋានប្រច័នឋានភពព្រះអង្គារឬក៏ភពព្រះអាទិត្យអីគឺគេប្រើរយៈពេលឆ្នាំអញ្ចឹងនៅពេលដែលគេដាក់អាហារកំប៉ុងចូលទៅគឺឆ្នាំទាំងអស់នោះវានឹងធ្វើការកែរផុតកំណត់ចាអញ្ចឹងมันអាចរក្សាអាហារបានយូរទេអញ្ចឹងគឺគេបានប្រើប្រាស់សារាយសមុទ្រ Spirulina នេះធ្វើជាអាហារសម្រាប់ពួកអាកាសយានិកចាអ្នកដែលហោះឡើងទៅយានអវកាសផងដែរចាអញ្ចឹងវាគឺជាអាហារនៃអនាគតរបស់មនុស្សទូទៅហ្មងចាអញ្ចឹងខ្មែររបស់យើងទៅតែដឹងចាអញ្ចឹងគូព្យាយាមញ៉ាំឲ្យបានច្រើនចាហើយវានឹងដាក់លក់នៅប្រទេសកម្ពុជារបស់យើងចាអញ្ចឹងយើងចូលដល់អត្ថប្រយោជន៍របស់វាតែម្ដងចាចាយើងអាចនេះទៅចាទី1គឺបង្កើតមុខងារប្រព័ន្ធភាពស្អប់ចាទៅក្នុងរាងកាយរបស់យើងទី2គឺកាត់បន្ថយជំងឺដាច់សរសៃឈាមចាទី3គឺជំនួយក្នុងការគ្រប់គ្រងសម្ពាធឈាមរបស់យើងចាចាទី4គឺមានលក្ខណៈប្រឆាំងចាលក្ខណៈសម្បត្តិខ្ពស់ក្នុងការប្រឆាំងជំងឺមហារីកប៉ុន្តែមិនមែនទៅសម្លាប់ទេគ្រាន់តែប្រឆាំងកុំឲ្យមានតែម្ដងចាទី5ចាបញ្ជាជំងឺខ្វះឈាមចាដូចខ្ញុំនិយាយអញ្ចឹងចាជំងឺខ្វះឈាមទី6កាត់បន្ថយខូលេស្តេរ៉ុលនៅក្នុងរាងកាយចាទី7មានឥទ្ធិពលវិជ្ជមានទៅលើសកម្មភាពសរសៃឈាមសម្ពាធឈាមខ្ពស់អញ្ចឹងមានថាអ្នកដែលគាត់មានសម្ពាធឈាមឡើងខ្ពស់ញ៉ាំអានេះទៅក៏វាជួយកាត់បន្ថយក្របឈាមរបស់គាត់ឲ្យធ្លាក់ចុះផងដែរចាហើយនឹងកាត់បន្ថយអាឡែកស៊ីចាទី9ជួយព្យាបាលជំងឺទឹកនោមផ្អែមនិងបន្ថយជាតិស្ករនៅក្នុងឈាមរបស់គាត់ចាទី10ធ្វើឲ្យសាច់ដុំរឹងមាំចាទី11ជួយការពារខួរក្បាលពីជំងឺបាត់ការចងចាំចាអញ្ចឹងវាមានអត្ថប្រយោជន៍ស្រដៀងទៅនឹងយិនសិនក្រហមរបស់យើងដែរចាទី12ប្រឆាំងជំងឺរ៉ាឌីកាល់សេរីនិងភាពចាស់មុនវ័យចាអញ្ចឹងញ៉ាំនេះក៏អាចជួយឲ្យយើងក្មេងជាងវ័យផងដែរចាអ្នកដែលគាត់មានបញ្ហាជ្រីងជ្រួញទៅលើស្បែកអីក៏អាចយកប្រើប្រាស់បានចាទី13ចាដែលល្អបំផុតនោះគឺបន្សុទ្ធជាតិពុលនៅក្នុងរាងកាយរបស់យើងចាអញ្ចឹងកន្លែងនេះឯងដែលរាងកាយរបស់យើងត្រូវការបន្សុទ្ធរាងកាយចាបន្សុទ្ធជាតិពុលនៅក្នុងឈាមនៅក្នុងថ្លើមចានៅក្នុងរាងកាយរបស់យើងទាំងមូលតែម្ដងទី14បញ្ជាពីការប៉ះពាល់របស់វិជ្ជាសកម្មចាអញ្ចឹងសារ៉ៃសមុទ្រ Spirulina របស់យើងនេះមិនត្រឹមតែជាអាហារធម្មតាដែលយើងត្រូវការចាជាការសរសៃដែលយើងត្រូវការចាំបាច់នោះទេប៉ុន្តែអ្វីដែលយើងត្រូវការចាំបាច់មួយទៀតនោះគឺជួយទៅចាបញ្ចេញនៅសារធាតុពុលនៅក្នុងរាងកាយរបស់យើងទាំងមូលដែលយើងមានដោយសារតែកង្វះអនាម័យផ្សេងៗឬក៏ដោយសារតែគេហៅថា
រាងកាយរបស់យើងមិនប្រកដីកន្លែងណាមួយចាអញ្ចឹងគឺជួយបានច្រើនមែនតើអញ្ចឹងយើងនឹងមានការលក់ឆាប់ឆាប់នៅក្នុងប្រទេសកម្ពុជារបស់យើងតម្លៃគឺពិសេសមែនតើបន្ទុកវិញគឺរឹតតែពិសេសទៀតអញ្ចឹងគ្រាន់តែញ៉ាំចាអាហារសរីរសម្បត្តិ Spirulina មួយថ្ងៃពីរគ្រាប់ចាគឺជួយឲ្យរាងកាយរបស់យើងទទួលបាននៅសុខភាពដែលល្អចាអញ្ចឹងយើងខ្ញុំសង្ឃឹមថានៅពេលដែលចាញ់លក់អ្នកទាំងអស់គ្នាគឺជាមនុស្សដំបងដែលសាក់លបងប្រើដំបងគេបំផុតចាយើងអាចឲ្យកូនតូចរបស់យើងញ៉ាំមួយថ្ងៃមួយគ្រាប់ផងដែរចាសម្រាប់ក្មេងៗហើយរបស់យើងគឺជាពពក capsule ចាពពកគេហៅដែលមានសម្បកចាហើយនៅក្នុងនោះសម្បកថ្លាថ្លាអញ្ចឹងដែលមានអ្នកដែលមានសមាជិកអ៊ីស្លាមចាដូចនេះខ្ញុំក៏មានសមាជិកអ៊ីស្លាមដែរចាអញ្ចឹងគឺអាសម្បកខាងក្រៅជាប់ថ្លាថ្លាដែលជាម្សៅដែលយើងដាក់ម្សៅ Spirulina នោះគឺយើងផ្សំចេញពីបន្លែចាបន្លែធម្មជាតិតែម្ដងដោយមិនប្រើប្រាស់តាក់តោទៅនឹងសាច់ទេចាអញ្ចឹងគឺពួកគាត់អាចប្រើប្រាស់ដោយគេហៅថាមានទំនុកចិត្តកាន់តែខ្លាំងទៀតចាអ្នកខ្លះគាត់គិតថាសម្បកខាងក្រៅនឹងអាចចេញពីជែលឡាទីនដែលផ្សំចេញពីស្បែកជ្រូកឬក៏ស្បែកខ្លាញ់សត្វផ្សេងផ្សេងណាប៉ុន្តែជែលឡាទីនដែលជាសម្បកខាងក្រៅទន់ដែលយើងច្រកម្សៅ Spirulina របស់យើងនេះគឺវាចេញពីបន្លែធម្មជាតិតែម្ដងអញ្ចឹងគឺអត់មានការប៉ះពាល់អីដល់ពួកគាត់ដែលជាកាន់សាសនាខាងឥស្លាមនោះទេចាអញ្ចឹងយើងអាចជម្រាបទៅពួកគាត់បានហើយអ្វីដែលទៅរត់ទៅពិសេសទៅនោះមិនត្រឹមតែយើងអាចញ៉ាំបានទេយើងអាចលាយនៅក្នុងម៉ាស់4ប្រព័ន្ធរបស់យើងម៉ាស់ចុងក្រោយពពក peel off ម៉ាស់ចាលាយហើយយើងអាចធ្វើការបិទចាបិទនៅក្នុងមុខរបស់យើងចាអញ្ចឹងគឺវាជួយដកសារធាតុពុលពីក្នុងស្បែកមុខរបស់យើងឲ្យស្បែករបស់យើងនឹងកាត់បន្ថយការ stress ដូចគ្នាដែរចាចឹងបេះដូងរាងកាយរបស់យើងខួរក្បាលរបស់យើង stress ស្បែកយើងក៏ទទួលរង stress ដែរចឹងនៅពេលដែលរាងកាយខួរក្បាលរបស់យើង stress តិចតួចប៉ុន្តែស្បែករបស់យើង stress រហូតទៅ 50% ចាអញ្ចឹងកុំឲ្យស្បែកមុខរបស់យើង stress យើងប្រើប្រាស់ពពួកនេះឲ្យបានច្រើនចាចឹងសម្រាប់ថ្ងៃនេះខ្ញុំមានតែប៉ុណ្ណេះក្នុងការជម្រាបជូនសង្ឃឹមថាអស់លោកសិស្សកញ្ញាអាចសិក្សាបន្ថែមទៀតនៅពេលដែលផលិតផលរបស់យើងចេញតម្លៃគឺពិសេសមែនទែនតែម្ដងហើយអ្វីដែលរឹតតែពិសេសទៅនោះមួយកំប៉ុងអាចញ៉ាំបាន2ខែចាមួយកំប៉ុងអាចញ៉ាំបាន2ខែមួយថ្ងៃ2គ្រាប់យើងអាចញ៉ាំព្រឹកមួយល្ងាចមួយក៏បានឬក៏ពីរគ្រាប់ពេលណាក៏បានដែរឲ្យតែយើងចង់ញ៉ាំប៉ុន្តែសូមកុំភ្លេចចាជាមួយនឹងសរាយសមុទ្រចា Spirulina 100% របស់អាតូមីកម្ពុជារបស់យើងចាអញ្ចឹងថ្ងៃនេះក៏សូមអរគុណជូនពរអស់លោកសិស្សកញ្ញាជួបប្រទះតែសក្តីសុខជាពិសេសទទួលនៅអ្វីដែលថ្មីថ្មីចេញទៅវិញអាចជួបដៃគូដែលថ្មីថ្មីហើយអាចគេហៅថាខ្លាយទៅជា Cell Master Diamond Master Auto Cell Master និងតំណែងផ្សេងៗនៅក្នុងឆ្នាំនេះផងដែរសូមអរគុណ